ជាមនុស្សយ៉ាងតិច7នាក់បានស្លាប់ហើយ11នាក់ផ្សេងទៀតរងរបួសនៅក្នុងការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ី ទៅលើទីក្រុង Lviv ដែលជាទីក្រុងស្ថិតនៅប៉ែកខាងលិចប្រទេសកបែព្រម დან ប៉ូឡូនចំណែកនៅប៉ែកខាងកើតប្រទេសអ៊ុយក្រែនឯនោះវិញទីក្រុង Mariupol កំពុងស្ថិតត្រៀមប្រឈមទៅនឹងការវាយលុករបស់រុស្ស៊ីក្រោយពីអ៊ុយក្រែនបដិសេធមិនទម្លាក់អាវុធទៅតាមអស្សាសនាវ៉ាតរបស់រុស្ស៊ីកាលពីថ្ងៃអាទិត្យម្សិលមិញសេចក្តីណាជូនព័ត៌មាននេះមិស៊ីជាច្រੰងគ្រាប់ត្រូវបានរុស្ស៊ីបាញ់ផ្ទុះផ្ទួនគ្នានៅថ្ងៃចន្ទនេះ ទលើទីតាំងមួយចំនួននៅក្នុងទីក្រុងលីវីវដោយបយូទៅតាមអភិបាលតំបន់នៅគ្រួចំណាំមីស៊ីលដែលបាញ់ដល់រុស្ស៊ីនេះមានមួយផ្នែកត្រូវទៅលើទីតាំងយោធាចំណែកមួយផ្នែកទៀតត្រូវចំរោងជាងជួសជុលឡានមួយកន្លែងដែលជាទីតាំងស៊ីវិលការវាយប្រហារដោយមីស៊ីលទៅលើទីក្រុងលីវីវនេះបានកើតមានឡើងបន្ទាប់ពីរុស្ស៊ីបានប្រកាសបង្កើនការវាយប្រហារទលើយុទ្ធសាស្ត្រនយោបាយដែលអះអាងថាគឺជាការឆ្លើយតប នៅឯការដែលអ៊ុយក្រែនវិប្រហារឆ្លងព្រំដែនចូលទៅខាងទឹកដីរុស្ស៊ីនិងនៅក្រៅពីដែលមានការលិចនីវីជាំងដ៏សំខាន់មួយរបស់រុស្ស៊ីនៅក្នុងសមរតកខ្វៅដែលអ៊ុយក្រែនអះអាងថាលិចដោយត្រូវមីស៊ីលប្រឆាំងនីវីរបស់អ៊ុយក្រែនគូបញ្ជាក់ថាទីក្រុងនីវីមានទីតាំងស្ថិតនៅបែកខាងលិចប្រទេសអ៊ុយក្រែនចម្ងាយត្រឹមតែប្រហែលជា50គីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនរវាងអ៊ុយក្រែននិងប៉ូឡូញចាប់តាំងពីរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24ខែ ទីក្រុង Lviv នេះបានក្លាយទៅជាទីជំរងក៏ដូចជាច្រកឆ្លងកាត់របស់ជនភៀសខ្លួនអ៊ុយក្រែនហើយក៏ជាទីក្រុងដែលស្ថានទូតប្រទេសលោកខាងលិចខ្លះយកធ្វើជាការិយាល័យបណ្ដោះអាសន្នក្រោយពីបានជំនះស្ថានទូត chainId Pirotnechiv កាលពីចុងខែមីនាកន្លងទៅនេះទីតាំង Stockpring ក៏ដូចជាព្រលានយន្តហោះនៅទីក្រុង Lviv នេះក៏ធ្លាប់រងការវាយប្រហារដោយមីស៊ីលពីសំណាក់រុស្ស៊ីផងដែរក៏ប៉ុន្តែគិតជាទូទៅ Lviv នៅតែបាននៅបែកខាងលិចអ៊ុយក្រែននេះ ត្រូវរងនឹងការវិប្រហាតិចតួចបើធៀបទៅនឹងតំបន់ផ្សេងទៀតនៅខាងការអ៊ុយក្រែននៅវិញនៅថ្ងៃច័ន្ទនេះនាយករដ្ឋមន្ត្រីអ៊ុយក្រែនបានអះអាងថាទីក្រុងមារីយ៉ូប៊ុលដែលជាទីក្រុងកំពុងផែយុទ្ធសាស្ត្រសំខាន់មួយហើយដែលត្រូវធាត់ក្រោមការឡោមព័ទ្ធដោយកងតពុះរុស្ស៊ីអរិយាពេកជាមួយខែមកហើយនោះនៅតាមម៉ុនតរ៍ធ្លាក់ក្រោមការកាន់កាប់របស់រុស្ស៊ីនៅឡាននោះទី ហើយថាក់កងកម្លាំងអ៊ុយក្រែននៅតែបន្តមានវត្តមានក្នុងក្រុងហើយនៅបន្តការពីទីក្រុងម៉ារីយូប៊ុលនេះរហូតដល់ដំណាក់កាលចុងក្រោយដោយនៅមិនទម្លាក់អาวុធចោះចាញ់ទៅតាមការទាមទាររបស់រុស្ស៊ីនោះទេ រដ្ឋាភិបាលជំរឿពីព័ត៌មានអន្តរជាតិវិញបានបន្តតាមដានពីស្ថានភាពតែកតតឹងតានក្នុងសង្គ្រាមអ៊ុយក្រែនក្រសួងការបរទេសរុស្ស៊ីបានអព្ភវិដ្យោឲ្យហេតុអ៊ុយក្រែននៅទីក្រុងកំពង់ផែម៉ារីយ៉ូប៉ូលទម្លាក់អាវុធនៅថ្ងៃអាទិត្យនេះបើសិនជាពួកគេចង់នៅរស់រៀនមានជីវិតនៅពេលរុស្ស៊ីប្រកាសវាយយកបានសឹងទាំងស្រុងទីក្រុងយុទ្ធសាសម៉ារីយ៉ូប៉ូល ប្រធានាធិបតីអ៊ុយក្រែនវិញបានលើកឡើងពីស្ថានភាពអមនុស្សធម៌នៅម៉ារីយូពលនិងបានទទូចសុំសារជាថ្មីអាវុធធនធុនពីប្រទេសលោកខាងលិចលំអិតព័ត៌មានដោយជាមុផានៅក្នុងសារវីដេអូកាលពីថ្ងៃសៅរ៍ម្សិលមិញលោកប្រធានាធិបតីអ៊ុយក្រែន Volodymir Zelensky បានថ្លែងថាស្ថានភាពនៅទីក្រុងកំពង់ផែម៉ារីយូពលគឺមានលក្ខណៈធ្ងន់ធ្ងរខ្លាំងណាស់ពលគឺអមនុស្សធម៌តែម្ដង បាទតាមប្រមុខដ -e ឹកនាំអ៊ុយក្រែនរុស្ស៊ីគឺកំពុងតែព្យាយាមបំផ្លាញដោយចេតនាបំផុតរស់ជីវិតដែលមាននៅម៉ារីយូពលសារវីដេអូរបស់ប្រធានាធិបតីអ៊ុយក្រែនគឺត្រូវបានផ្សព្វផ្សាយនៅចំពេចនៃក្រសួងការពារជាតិរុស្ស៊ីបានប្រកាសដាក់អសំណាវីតឲ្យទាហានអ៊ុយក្រែនចំក្រោយនៅទីក្រុងម៉ារីយូពលនោះទម្លាក់អាវុធចោលនៅថ្ងៃអាទិត្យនេះឲ្យបានមុនម៉ោង1:00ម៉ោងនៅទីក្រុងមូស្គូ តាមសាររបស់ក្រសួងការបរទេសរុស្ស៊ីដែលចុះផ្សាយនៅលើបណ្ដាញ Telegram កងទ័ពរុស្ស៊ីគឺចូលគប់ក្រុងសឹងទាំងស្រុងទីក្រុង Mariupol បន្ទាប់ពីគីរូស៊ីនៅទីក្រុង Mariupol គឺនៅសល់តែក្រុមតាហានជាតិនិយមអ៊ុយក្រែនហើយនឹងក្រុមតាហានស៊ីឈ្នួលបលតេមួយក្តាប់តូចតែប៉ុណ្ណោះដែលកំពុងត렬ាក់ខ្លួននៅក្នុងរោងចក្រស្ឡត់ដែកដោយមូលទៅលើគ្រោះថ្នាក់ដ៏មហន្តរាយហើយនឹងដើម្បីជីវិតមនុស្ស កងទ័ពរុស្ស៊ីគឺបានអពីវនិយោឲ្យក្រមប្រដាវុធដែលនៅសេសសល់ចាក់ចិញពីរោងចក្រហើយនឹងទម្លាក់អាវុធបើសិនជាពួកគេចង់មានជីវិតរស់នេះបតាមសាររបស់ក្រសួងការបរទេសរុស្ស៊ីប្រធានាធិបតីអ៊ុក្រែនថ្កប់បានគម្រាមឈប់ចង់ចោចចាក់សន្តិភាពជាមួយនឹងរុស្ស៊ីបើសិនជាកងទ័ពរុស្ស៊ីសម្រាប់តែហ៊ានអ៊ុក្រែនដែលនៅសេសសល់នៅម៉ារីយូប៊ុល <rul> Marjopol ដែលស្ថិតក្ន enfin, ុងការវាប្រហារពីក្រុមទឹះរបស់ក្រុមទាហានដែលគាំទរុស៊ីតាំងតេពីសង្គ្រាមឈ្លានពានរបស់រុស៊ីនៅអ៊ុយក្រែននោះគឺកំពុងតែជួបបញ្ហាគ្មានទឹកគ្មានអាហារហើយនឹងថ្នាំពេទ្យអង្គការកម្មវិធីស្បៀងអាហារពិភពលោកបានវិដំឡ័យថាមានប្រជាជនស៊ីវិលជាង100,000នាក់កំពុងតែស្ថិតនៅ bmod ជ្រោះខ្វះចំណីអាហារខ្វះទឹកហើយនឹងម្សិនកម្ដៅ ទីក្រុងកំពង់ផែ Mariupol គឺជាទីក្រុងយុទ្ធសាស្ត្រដ៏សំខាន់ដែលរុស្ស៊ីបងប្រាថ្នាចង់បានតាំងតាំងតែពីដំបូងទីបើសិនជាទីក្រុងកំពង់ផែ Mariupol ធ្លាក់ទៅក្នុងដៃរបស់រុស្ស៊ីនោះរុស្ស៊ីនឹងអាចពង្រឹងតំបន់ភៀកខាងត្បូងរបស់អ៊ុយក្រែននៅជော့បសមុទ្រ Azov ដែលរុស្ស៊ីវាដណ្ដើមកាន់កាប់កន្លងមក ទីក្រុង Mariupol នេះក៏នឹងអាចជួយឲ្យរុស្ស៊ីអាចតពជាប់តំបន់ Crimea ដែលរុស្ស៊ីបានកាត់យកពីអ៊ុយក្រែននៅឆ្នាំ2014តែកាន់តំបន់ Donbas ភាគខាងកើតអ៊ុយក្រែនដែលរុស្ស៊ីក៏ពុំតែរួមដៃជាមួយនឹងក្រុមផ្ដាច់ទឹកដីនិយមរុស្ស៊ីដើម្បីវាសង្គ្រប់ចង់ដណ្ដើមយកបន្ថែមទៀតពីកងទັບអ៊ុយក្រែនជំរាបពីព័ត៌មានអន្តរជាតិវិញដោយបន្តតាមដានពីសង្គ្រាមរុស្ស៊ីលើអ៊ុយក្រែន រុស្ស៊ីបានធ្វើដោយសម្ដីប្រមានរបស់ខ្លួនដែលថានឹងបង្កើនការវាយប្រហារទៅលើអ៊ុយក្រែននៅក្រៅរុស្ស៊ីបាត់បង់នីវៀជាំងដ៏សំខាន់របស់ខ្លួននៅសមុទ្រខ្មៅនៅថ្ងៃសៅរ៍នេះកងទ័ពរុស្ស៊ីបានបាញ់បំផ្លាញរោងចក្រយោធាថ្មីមួយទៀតរបស់អ៊ុយក្រែននៅក្បែររដ្ឋាភិបាលទីគីវនៅថ្ងៃសុក្រមិញក្រសួងការបរទេសរុស្ស៊ីបានអះអាងថាគេបានបាញ់បំផ្លាញរោងចក្រផលិតមីស៊ីលប្រឆាំងនឹងនីវៀជាំងឈ្មោះ Neptune missile neptune ដែលកងទ័ពអ៊ុយក្រែនអះអាងថាគេបានប្រើសម្រាប់បាញ់បំផ្លាញនាវាចម្បាំងមូស្គวาរបស់រុស្ស៊ីដែលបានលិចចូលទៅក្នុងទឹកកាលពីថ្ងៃប្រហោះ។គណៈដែលសង្គ្រាមអ៊ុយក្រែនបានឈានចូលដល់52ថ្ងៃនាថ្ងៃស្អែកនេះបរិមានស្ដីពីការប្រើអាវុធនុយក្លេអ៊ែររបស់រុស្ស៊ីកំពុងតែធ្វើឲ្យគេគ្រប់គ្នាមានការប្រយុទ្ធអារម្មណ៍។ នៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍អាមេរិកកង់ CNN នៅថ្ងៃសបមួយសម្មិនលោកប្រធានាធិបតីអ៊ុយក្រែនសេឡែនស្គីបានបញ្ជាក់ការលើកឡើងរបស់ប្រធានទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកដែលថាប្រឈមទៅនឹងប្រជាជាតិរបស់រុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនលោកពូទីននឹងអាចសម្រេចចិត្តប្រើអាវុធនុយក្លេអ៊ែរដូច្នេះតើលោកពូទីន អាចនឹងហ៊ានប្រាអាវុធនុយក្លេអែរដែរឬទេនឹងថាតើរុស្ស៊ីនឹងទទួលផលអ្វីខ្លះបើលោកពូទីនសម្រេចប្រាអាវុធនុយក្លេអែរនៅក្នុងសង្គ្រាមអ៊ុយក្រែនគឺមានបាត់អន្តរកម្ម២ឈៀងបុផាចាស់ជម្រាបសុបផាចាស់ជម្រាបសុភេរី បបផាឃើញថានៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍អាមេរិក CNN ដែលគេដកស្រង់យកមកចុះផ្សាយនៅថ្ងៃសៅរ៍នេះលោកប្រធានាធិបតីអ៊ុយក្រែន Zelensky បាននិយាយបន្តការព្រមានរបស់ប្រធានទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកដែលថាប្រឈមទៅនឹងការខាត់បងផ្នែកយោធានៅក្នុងសង្គ្រាមអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីនឹងអាចយកជម្រើសប្រើអាវុធនុយក្លេអ៊ែនៅក្នុងសង្គ្រាមអ៊ុយក្រែននេះ បបផាមើលទៅតើរុស្ស៊ីនឹងអាចប្រើអាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុយក្រែនដោយការប្រមាថរបស់ទីភ្នាក់ងារចារកម្មអាមេរិកនិងការលើកឡើងរបស់លោកប្រធាននាយករដ្ឋមន្ត្រីអ៊ុយក្រែនដែរឬទេ ជាប្ររីរុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុយក្រែនឬក៏អត់នោះក៏គ្មានអ្នកដឹងច្បាស់ជាងលោកប្រធាននាយករដ្ឋមន្ត្រីពូទីនដែលជាអ្នកមានអំណាចចុងប៊ូតុងក្រហមនោះទេក៏ប៉ុន្តែគេនៅចាំបានថានៅប្រហែលថ្ងៃក្រោយបញ្ជូនកងទ័ពឲ្យចូលទៅឈ្លានពានអ៊ុយក្រែនលោកប្រធាននាយករដ្ឋមន្ត្រីរុស្ស៊ីពូទីនផ្ទាល់ធ្លាប់បានបញ្ជាឲ្យកងទ័ពរុស្ស៊ីនឹង ប្រងជើងការអាវុធនុយក្លេអ៊ែជាប់ចនិចនៅក្នុងហេតផលថាប្រទេសលោកខាងលិចកំពុងតែចាត់វិធានការខ្លាំងប្រឆាំងនឹងរុស្ស៊ីដែលបានបើកប្រតិបត្តិការសឹកនៅប្រទេសអ៊ុយក្រែនគេវិភាគដំណើរថាការប្រកាសរបស់លោកពូទីនកាលពីជាង1ខែមុននោះពេរីគឺអាចជាយុទ្ធសាស្ត្រគម្រាមតែបំណងពលគឺដើម្បីកុំអោយប្រទេសលោកខាងលិចនឹងទៅលុកដៃអន្តរាគមន៍ជួយអ៊ុយក្រែនព្រោះថាបើជួយអ៊ុយក្រែនគឺមានន័យស្មើនឹងប្រកាសសង្គ្រាមនុយក្លេអ៊ែជាមួយរុស្ស៊ី ក៏ប៉ុន្តែដោយសារតែសង្គ្រាមអ៊ុយក្រែនចេះតែអូបន្លាយដោយกองតោករុស្ស៊ីมันអាចវាយបំបាក់អ៊ុយក្រែនទាំងស្រុងផ្ទុយទៅវិញគឺគំពង់តែប្រឈមទៅនឹងការខាតបង់យោធាធ្ងន់ធ្ងរជាពិសេសនៅក្រៅពេលដែលនាយវិជាចម្បាំងរបស់រុស្ស៊ីត្រូវលើកលុងការពីថ្ងៃប្រហោះដោយសារតែការវាយប្រហាររបស់គ្រាប់មីស៊ីលអ៊ុយក្រែនយ៉ាងដូចនេះពីរីលទ្ធភាពដែលរុស្ស៊ីអាចយកជម្រើសប្រើអាវុធនុយក្លេអូនៅក្នុងសង្គ្រាមអ៊ុយក្រែននោះគឺមានកាន់តែច្រានឡើងច្រានឡើងបើតាមអ្នកជំនាញខាងក្រមសិកការសម្ងាត់ ពីរុស្ស៊ីថាបានបបង់ចោលនៅមនោគមវិជ្ជាសូវៀតដែលងាកមកប្រើមនោគមវិជ្ជារុស្ស៊ីវិញនោះគឺការប្រើអាវុធនុយក្លេអ៊ែសម្រាប់ជាជំរុញចងក្រោយបំផុតក្តីបារម្ភដែលថារុស្ស៊ីនឹងអាចប្រើអាវុធនុយក្លេអ៊ែនេះគឺមានកាន់តែខ្លាំងឡើងខ្លាំងឡើងនៅក្នុងក្នុងសព្ទានេះគឺថារុស្ស៊ីបាននយោបាយទៅប្រាប់ប្រមានអាមេរិកឲ្យពិផលវិបាកធ្ងន់ធ្ងរគឺនៅបន្ទាប់ពីអាមេរិកនឹងបានបង្កើនការផ្ដោតអាវុធ ក្រុមតុងមុនកាន់តែច្រើនទៅឲ្យកងទ័ពអ៊ុយក្រែនប្រធានទីភ្នាក់ងារសេវាការសំងាត់អាមរិកផ្ដាល់វិញកំពុងបារម្ភថាដោយសារតែចាញ់បងខាត់ខ្លាំងខាងផ្នែកយោធានៅក្នុងសង្គ្រាមអ៊ុយក្រែនយ៉ាងដូចនេះលោកពូទីនហើយនឹងគណៈដឹកនាំជាន់ខ្ពស់រុស្ស៊ីជាច្រើនរូបគឺនឹងអាចសម្រេចចឹកប្រើអាវុធនុយក្លេអ៊ែតាក់ទិចនៅក្នុងសង្គ្រាមអ៊ុយក្រែនលោកប៉ាវែលលីហ្សាំងមកពីក្រុមអ្នកវិភាគមួយឈ្មោះថារីដលដែលមានមូលដ្ឋាននៅទីក្រុងមូស្គូភីរីបាននិយាយថា រុស្ស៊ីគឺអាចប្រះអាវុធនុយក្លេអរតាក់តិកនៅក្នុងសមរភូមិនៅក្នុងគោលដៅបំបាក់ស្មារតីធ្វើឲ្យគូសត្រូវនឹងឈប់ប្រយុទ្ធហើយនឹងប្រកាសលើកទ ung ចិត្តសរតែម្ដងអភិរិយ៍អញ្ចឹងតើអ្វីទៅជាអាវុធនុយក្លេអរតាក់តិកហើយតើវាមានភាពខុសគ្នាពីអាវុធនុយក្លេអរយុទ្ធសាសយ៉ាងម៉េចដែរទៅបងផា capable à votre nucléaire tactique ដែលប្រធានទីផ្នែកងារសិបការស្ម័ងអាមេរិកថារុស្ស៊ីនឹងអាចយកទៅប្រើនៅក្នុងសមរភូមិអ៊ុយក្រែនគឺខុសពីអាវុធនុយក្លេអ៊ែយយុទ្ធសាសនៅត្រង់ថាវាមានទំហំតូចជាងក្បាលគ្រាប់នុយក្លេអ៊ែយយុទ្ធសាសជាទូទៅគ្រាប់នុយក្លេអ៊ែយតាក់ទិក ត្រូវបានគេបង្កើតឡើងសម្រាប់ប្រើនៅក្នុងសមរភូមិប្រយុទ្ធហើយនៅក្នុងរយៈចម្ងាយទឹកជាង5000គីឡូម៉ែត្រចំណាយឲ្យគ្របនុយក្លេអ៊យយុទ្ធសាសវិញភីជារានគឺគេផ្ទុកនៅលើមីស៊ីលអនត្រាគ្រីបសម្រាប់បាញ់ចេញទៅទីកន្លែងឆ្ងាយឆ្ងាយ សពថ្ងៃនេះអភិរិយរុស្ស៊ីគឺបានពង្រាយមីស៊ីលដែលមានផ្ទុកគ្រាប់បែកនុយក្លេអ៊ាចំនួន1588គ្រាប់ដែលនៅក្នុងជํานวน312គ្រាប់គឺផ្ទុកនៅលើមីស៊ីលដែលអាចបាញ់ចេញពីលើដី500ជាង500ជាង500គ្រាប់គឺអាចបាញ់ចេញពីនិវៀមួយទឹកហើយនឹងជាង200គ្រាប់ផ្សេងទៀតគឺផ្ទុកនៅក្នុងមីស៊ីលដែលមានដាក់នៅក្នុងយន្តហោះទម្លាក់គ្រាប់បែក ចំណុចមួយទៀតដែលខ្ញុំចង់មកជែកនៅត្រង់នេះដែរភារីទូបីជាក្របបែកនុយក្លេអតិកអាចគេប្រើសម្រាប់ចងាយចិត្តឬក៏នៅក្នុងសមរភូមិប្រយុទ្ធមែនក៏ប៉ុន្តែវាបានប្រកាសថាវានឹងមានកម្លាំងបំផ្លាញតិចជាងក្របបែកនុយក្លេអៈយុទ្ធសាស្នូទេជាទូទៅគឺវាបង្កមហន្តរាយសម្រាប់មនុស្សច្រើនដូចគ្នាគេបានវិភាគលម្អិតថាក្របបែកនុយក្លេអៈដែលប្រទេសមហាអំណាចបាត់ថ្ងៃកំពុងតែមាននៅក្នុងដីនេះភារី គឺមានបំកម្លាំងបំផ្លាញសម្លាប់មនុស្សខ្លាំងមែនតែនគឺខ្លាំងជាងការទម្លាក់គ្រាប់បែករបស់អាមេរិកនៅហ៊ីរ៉ូស៊ីម៉ានៅสมัยសង្គ្រាមលោកលើកទី2ទៅទៀតសូមបញ្ជាក់ថានៅឆ្នាំ1945គ្រាប់បែកនុយក្លេអររបស់អាមេរិកនឹងមានផ្ទុកជាតិផ្ទុះតែ15គីឡូតោនតែប៉ុណ្ណោះក៏ប៉ុន្តែវាបានបង្កការខូចខាតដល់ធំធេងមែនតែនគឺសម្លាប់ជីវិតមនុស្សរាប់ពាន់អ្នកចោះទម្រាំគ្រាប់បែកនុយក្លេអរសពថ្ងៃពេលនេះដែលផ្ទុកសារធាតុផ្ទុះដល់ទៅ100គីឡូតោននោះ តើវានឹងបង្កគ្រោះមហន្តរាយដល់បណារីបុផាតើវានឹងអាចមានផលវិបាកអ្វីខ្លះបើសិនជាលោកពូទីនសម្រេចប្រាក់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុយក្រែននោះចាភេរីប្រាអាវុធនុយក្លេអែរតតិចសម្រាប់ជាជំរុញចុងក្រោយដើម្បីវិបម្បាក់កងទ័ពអ៊ុយក្រែនហើយនឹងព្រមៀងកម្លាំងអមិតនឹងអូតងលុកដៃចូលទៅក្នុងសង្គ្រាមអ៊ុយក្រែនមិនមែនមានន័យថារុស្ស៊ីនឹងឈ្នះសង្គ្រាមទាំងស្រុងទេ ផ្ទុយទៅវិញការនឹងថ្អ្វីរុស្ស៊ីរបស់លោកពូទីនត្រូវជួបនឹងរឿងអាក្រក់អាក្រក់ច្រើនយ៉ាងទី1លោកពូទីនអាចនឹងត្រូវអាម៉ាស់បាក់មុខនៅចំពោះមុខប្រជាជនរុស្ស៊ីផ្ទាល់ពីព្រោះថាផែនការយោធារបស់លោកនៅអ៊ុយក្រែនទីបំផុតទៅគឺត្រូវជួបបរាជ័យរហូតដល់លោកត្រូវប្រាជម្រះប្រាអាវុធនុយក្លេអ៊ែជាជំរះចុងក្រោយទី2ការប្រើអាវុធប្រឡាយโลกទៅលើប្រទេសណាមួយដែលខ្លួនដែលកំពុងតែឈ្លានពាននឹងអាចធ្វើឲ្យរុស្ស៊ីកាន់តែឯកោបាត់បង់ទំនុកចិត្តពីប្រជា ប្រទេសកម្ពុជាចំក្រោយដោយជាប្រទេសចិនហើយនឹងមហាអំណាចរុស្ស៊ីสมมติនឹងមហាអំណាចឥណ្ឌាជាដើមអាវុធនុយក្លេអ៊ែរគឺត្រូវបង្កើតឡើងសម្រាប់ទប់ទល់ គុំអោយកើតមានសង្គ្រាមនុយក្លេអ៊ែដូច្នោះប៉ាសិនជារុស្ស៊ីហ៊ានប្រះអาวុធនុយក្លេអ៊ែដើម្បីទៅសំឡាប់មនុស្សតាមចិត្តចង់នៅក្នុងប្រទេសដែលខ្លួនកំពុងឈ្លានពាននោះរុស្ស៊ីគឺនឹងអាចតែកទៀងរឿងអាក្រក់អាក្រក់ដាក់ខ្លួនសហគមន៍អន្តរជាតិនឹងអាចរួមសំលេងគ្នាតែមួយប្រតិកម្មតបវិញដោយមិនបណ្តោយឲ្យរុស្ស៊ីប្រះអาวុធនុយក្លេអ៊ែសំឡាប់មនុស្សដូចនៅហ៊ីរ៉ូស៊ីម៉ានោះទេ គឺនៅពេលនោះហើយភេរីដែលគេបារម្ភថានឹងអាចកើតមានសង្គ្រាមលោកលោកទី3សង្គ្រាមនុយក្លេអ៊ែបំផ្លាញមនុស្សជាតិដល់ភេរីរុស្ស៊ីបាននិយាយថាកងទ័ពរុស្ស៊ីបានបោះសំអាតយោធាអ៊ុយក្រែនក្នុងក្រុងមារីយូពលនិងនៅសល់នៅសល់តែកយោធាអ៊ុយក្រែនតិចតួចទៀតតែប៉ុណ្ណោះនេះបាទតាមការផ្សាយដោយសារព័ត៌មានរយទ័រនៅថ្ងៃអាទិត្យទី17មេសានេះ គណៈនេះទីក្រុងមារីយ៉ូប៉ូលគឺជាទីក្រុងធំមួយដុំគែដែលបានធ្លាក់ក្នុងដៃกองកម្លាំងរុស្ស៊ីចាប់តាំងពីការលុកលុយនៅថ្ងៃទី24ខែគຸមភៈមកនេះក៏បន្តពីមានការប្រយុទ្ធដោយ BC រយយប្រហាររដ្ឋនីគាវនៅទីក្រុងផ្សេងៗទៀតនៅក្នុងប្រទេសអ៊ុយក្រែន ទន្ទឹមនឹងនេះមេដឹកនាំអ៊ុយក្រែនលោក Volodymyr Zelensky បញ្ជាក់ថាស្ថានភាពបច្ចុប្បន្នក្នុងក្រុង Mariupol កំពុងយ៉ាប់យ៉ឺនខ្លាំងយោងតាមការផ្សាយដោយ France 24លោក Zelensky ក៏បានលើកឡើងថាបើមានការរំសាយកងទាហានអ៊ុយក្រែនចុងក្រោយដែលជាប់ក្នុងកំពង់ផែ Mariupol នោះកិច្ចចរចាជាមួយរុស្ស៊ីនឹងត្រូវបញ្ឈប់លុបពេលនេះក្រសួងការបរទេសរុស្ស៊ីបានកំណត់ឲ្យកងកម្លាំងអ៊ុយក្រែនដែលនៅតែប្រយុទ្ធនៅក្នុងកំពង់ផែ Mariupol ឲ្យដាក់អាវុធចោះចាប់តាំងពីខែ6ព្រឹកមកក្នុង ក្រុងមូស្គូនៅថ្ងៃអាទិត្យនេះបើចង់រក្សាជីវិតរបស់ពួកគេដោយឡែកនៅក្នុងសំណុំរឿងសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនដល់នេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃស្អែកមិនស្អែកថារុស្ស៊ីអាចនឹងប្រើប្រាស់អាវុធនុយក្លេអ៊ែរនេះបើយោងតាមកัปផ្សាយដោយក្រុម24នៅព្រឹកថ្ងៃអាទិត្យទី17ខែមេសានេះ នៅក្នុងបសនភាជាមួយអ្នកសារព័ត៌មានអ៊ុយក្រែនលោក Zelensky ទទូចឲ្យពិភពលោកទាមក្លូនរួចរាល់និងមិនគួចចំដល់ទៅរុស្ស៊ីសម្្រេចប្រើប្រាស់អាវុធនុយក្លេអែរតែម្ដងនោះទេលោកក៏បានបញ្ថែមថាអសន្នប្រចាំវិទ្យាសកម្មនិងប្រព័ន្ធការពីការវិប្រហាតមាកាសនឹងមានអម្រ័យការចាំបាច់ដោយឡែកនៅក្នុងប្រទេសជប៉ុនคณะដែលสงครามរុស្ស៊ីឈ្នាបអ៊ុយក្រែនកំពុងបន្តមាននឹងចាំពេលដែលពិភពលោកទាំងមូលកំពុងផ្ដោតជាខុសលើสงครามមួយនេះប្រទេសរុស្ស៊ីក៏កំពុងបន្ត បំផិតបំភៃផ្លូវយុធធិលើប្រទេសជប៉ុនដែរក្នុងរយៈពេលប្រមាណសម្រាយជុងរយនេះកងទ័ពរុស្ស៊ីបានធ្វើសម្យុត្រន្ត្រីធំមន្ទ្របមាននៅក្បែរប្រជុំកោះគូរីលរូបភាពបំផិតបំភៃពីកងទ័ពរុស្ស៊ីនេះបានបង្កឲ្យមានក្តីបារម្ភដល់ប្រជាជនជប៉ុនដែលខ្លាចរងការវិប្រហាពីរុស្ស៊ីដូចអ៊ុយក្រែនគូជគន្ធេរាជូនព័ត៌មាន រវាងប្រទេសរុស្ស៊ីនិងប្រទេសជប៉ុនភាពតានតឹងដែលកំពុងមានស្រាប់កំពុងឡើងកម្ដៅថែមទៀតពីមួយថ្ងៃទៅមួយថ្ងៃមិនដល់មួយខែផងកងទ័ពរុស្ស៊ីបានធ្វើសមយុទ្ធទรงត្រីធំម្លប់មានលើកទី3នៅក្បែរប្រជុំកោះគូរីលដែលមានចម្ងាយតែប្រមាណគីឡូម៉ែត្រប៉ុណ្ណោះពីកោះហុកកៃដូទន្ទឹមគ្នានេះការដាក់សម្ពាធពីកងទ័ពរុស្ស៊ីក៏មាននៅក្នុងសមុទ្រជប៉ុនដែរ កាលពីថ្ងៃប្រហ័សទី14មេសាថ្មីៗនេះកងទ័ពរុស្ស៊ីបានបាញ់គ្រាប់មីស៊ីលចម្ងាយឆ្ងាយដោយរុស្ស៊ីធ្លាប់បានធ្វើជាដំណាច់ខែគំភៈទងធ្វើរបៀបនេះរបស់រុស្ស៊ីបានធ្វើឲ្យប្រជាជនជប៉ុនរស់នៅក្នុងទីក្រុងតូក្យូប្រួយបរំជប៉ុនពេកចាប់ពីពេលនេះតទៅរុស្ស៊ីចាប់តូក្យូជប៉ុនដោយប្រទេសអមិត្តមួយយូរីឆាប់យើងនឹងរងគ្រោះនៅថ្ងៃណាមួយ នៅពេលខ្ញុំឃើញអ៊ុយក្រែនខ្ទេចខ្ទីដោយគ្រាប់បែកគ្រាប់មីស៊ីលខ្ញុំនិយាយខ្លួនឯងថាបើគ្រាប់មីស៊ីលរុស្ស៊ីធ្លាក់លើក្រុងជប៉ុនដែលមានមនុស្សរស់នៅច្រើនវានឹងមានមនុស្សស្លាប់ច្រើនខ្ញុំបារម្ភខ្លាំងណាស់នេះជាចំណាប់អារម្មណ៍របស់អ្នករស់ក្នុងទីក្រុងតូក្យូម្នាក់ទាំងនេះធ្វើឲ្យខ្ញុំភ័យខ្លាចគេនិយាយចរើនថាចិនអាចចូលឈ្លានពានតៃវ៉ាន់នៅថ្ងៃណាមួយ តែខ្ញុំខ្ញុំបានសួរខ្លួនឯងច្បាស់ដងថាមុននឹងចេញឆ្លៀនពីនៅតៃវ៉ាន់តើมันແມ່ນជប៉ុនទេឬដែលនឹងរងការវាយប្រហារពីរុស្ស៊ីមុនគេនេះជាការបញ្ថែមរបស់អ្នករស់ក្នុងទីក្រុងតូក្យូដដាល បតាមក្រមអ្នកជំនាញមានយន្តហោះប្រដាញ់ទម្លាក់ក្របបែកយ៉ាងតិច320គ្រឿងនាវាពិឃាតនិងនាវាមួយទឹកដើរដោយនុយក្លេ亞សរុបចំនួន260គ្រឿងត្រូវបានរុស្ស៊ីបញ្ជូនទៅដាក់ក្បែរប្រទេសជប៉ុន នាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាបានសម្ដែងក្តីបារម្ភយ៉ាងខ្លាំងតែលោកបដិសេធមិនព្រមអោនក្បាលនៅចំពោះមុខការបំផិត20ម្ដងហើយម្ដងទៀតរបស់រុស្ស៊ី គោបញ្ជាថាជប៉ុននិងរុស្ស៊ីកំពុងបន្តមានចំនួនដណ្ដើមប្រជុំកោះគូរីលតែគេមិនត្រូវភ្លេចនិយាយទេថានៅក្នុងសង្គ្រាមរុស្ស៊ីឆ្លៀនពៀនអ៊ុយក្រែនជប៉ុនបានចូលរួមដាក់តនកម្មរុស្ស៊ីជាមួយប្រចាំពិភពតើតងឿរបស់ជប៉ុននេះឬដែលបានធ្វើឲ្យរុស្ស៊ីដំឡើងសាច់ដុំដាក់ជប៉ុនកាន់តែធំនៅពេលនេះ គណៈដែលសង្រ្គាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនកំពុងបន្តមាននឹងចាំពេលដែលពិភពលោកទាំងមូលកំពុងផ្ដោតចក្ខុលើសង្រ្គាមមួយនេះប្រទេសរុស្ស៊ីក៏កំពុងបន្តកាប់បំផិតបំភ័យพลយុធលើប្រទេសជប៉ុនដែរក្នុងរយៈពេលប៉ុន្មានសัปดาห์ចុងក្រោយនេះកងទ័ពរុស្ស៊ីបានធ្វើសម្បយុទ្ធទ្រង់ទ្រីធំមិនធ្លាប់មាននៅក្បែរប្រជុំកោះគូរីលរូបភាពបំផិតបំភ័យពីកងទ័ពរុស្ស៊ីនេះបានបង្កអោយមានក្តីបារម្ភដល់ប្រជាជនជប៉ុនដែលខ្លាចរងការវិប្រហាពីរុស្ស៊ីដោយអ៊ុយក្រែន គូកុនធិរាជុនបរមីនរវាងប្រទេសរុស្ស៊ីនិងប្រទេសជប៉ុនភាពតានតឹងដែលកំពុងមានស្រាប់កំពុងឡើងកម្ដៅថែមទៀតពីមួយថ្ងៃទៅមួយថ្ងៃមិនដល់មួយខែផងកងទ័ពរុស្ស៊ីបានធ្វើសមយុទ្ធត្រង់តេរិថមម្លប់មានលើកទី3នៅក្បែរប្រជុំកោះគូរីលដែលមានចម្ងាយតែប្រមាណគីឡូម៉ែត្រប៉ុណ្ណោះពីកោះហុកកៃដូទុនតឹមគ្នានេះការដាក់សម្ពីតពីកងទ័ពរុស្ស៊ីក៏មាននៅក្នុងសមុទ្រជប៉ុនដែរ កាលពីថ្ងៃប្រហ័សទី14មេសាថ្មីៗនេះកងទ័ពរុស្ស៊ីបានបាញ់គ្រាប់មីស៊ីលចម្ងាយឆ្ងាយដោយរុស្ស៊ីធ្លាប់បានធ្វើជាដំណាច់ខែគំភៈទងធ្វើរបៀបនេះរបស់រុស្ស៊ីបានធ្វើឲ្យប្រជាជនជប៉ុនរស់នៅក្នុងទីក្រុងតូក្យូព្រួយបារម្ភជប៉ុនពេកចាប់ពីពេលនេះតទៅរុស្ស៊ីចាប់ទូកជប៉ុនដោយប្រទេសអមិត្តមួយយូរីឆាប់យើងនឹងរងគ្រោះនៅថ្ងៃណាមួយ នៅពេលខ្ញុំឃើញអ៊ុយក្រែនខ្ទេចខ្ទីដោយគ្រាប់បែកគ្រាប់មីស៊ីលខ្ញុំនិយាយខ្លួនឯងថាបើគ្រាប់មីស៊ីលរុស្ស៊ីធ្លាក់លើក្រុងជប៉ុនដែលមានមនុស្សរស់នៅច្រើនវានឹងមានមនុស្សស្លាប់ច្រើនខ្ញុំបារម្ភខ្លាំងណាស់នេះជាចំណាប់អារម្មណ៍របស់អ្នករស់នៅក្នុងទីក្រុងតូក្យូម្នាក់ទាំងនេះធ្វើឲ្យខ្ញុំភ័យខ្លាចគេនិយាយចរន្តថាចិនអាចចូលឈ្លានពានតៃវ៉ាន់នៅថ្ងៃណាមួយ តែខ្ញុំខ្ញុំបានសួរខ្លួនឯងច្រើនដងថាមុននឹងចេញឆ្លៀនពីនៅតៃវ៉ាន់តើมันແມ່ນជប៉ុនទេឬដែលក្នុងរោងការវីប្រហារពីរុស្ស៊ីមុនគេនេះជាការបញ្ថែមរបស់អ្នករស់ក្នុងទីក្រុងតូក្យូដដែល បាត់តាំក្រុមអ្នកជំនាញមានយន្តហោះប្រដាញ់ទម្លាក់ក្របបែកយ៉ាងតិច320គ្រឿងនាវាពាណិជ្ជនឹងនាវាមុជទឹកដើរដោយនុយក្លះសរុបចំនួន260គ្រឿងទៅបានរុស្ស៊ីបញ្ជូនទៅដាក់ក្បែរប្រទេសជប៉ុន នាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាបានសម្ដែងក្តីបារម្ភយ៉ាងខ្លាំងតែលោកបដិសេធមិនព្រមអោនក្បាលនៅចំពោះមុខការបំផិតបំភ័យម្ដងហើយម្ដងទៀតរបស់រុស្ស៊ីគូបញ្ជាក់ថាជប៉ុននិងរុស្ស៊ីកំពុងបន្តមានចំនួនដណ្ដើមប្រជុំកោះគូរីលតែគេមិនត្រូវផ្លេកនិយាយទេថា នៅក្នុងសង្គ្រាមរុស្ស៊ីឆ្លៀនពីអ៊ុយក្រែនជប៉ុនបានចូលរួមដាក់ទណ្ឌកម្មរុស្ស៊ីជាមួយប្រចាំលោកតើទង្វើរបស់ជប៉ុននេះឬដែលបានធ្វើឲ្យរុស្ស៊ីបម្លាំងសាច់ដុំដាក់ជប៉ុនកាន់តែធំនៅពេលនេះ នៅក្នុងប្រទេសហ្វាំងឡង់រដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអឺរ៉ុបលូស្រីទីទីទូបូរេណេនបានបញ្ជាក់នាថ្ងៃសុក្រទី15ខែមេសាថាហ្វាំងឡង់ប្រជាធិបតេយ្យបេកកាភីបសូមចូលជាសមាជិករបស់អង្គការអូតង់តាមលូស្រីទីទីទូបូរេណេនជំរឿររបស់ហ្វាំងឡង់ចូលអូតង់ក៏ដូចក៏រដសាតែគឺរុស្ស៊ីចូលឈ្នានពៀនអ៊ុយក្រែនក្រៅពីហ្វាំងឡង់សួយអាតក៏កំពុងពិចារណាពីការចង់ចូលជាសមាជិកអូតង់ផងដែរតែរុស្ស៊ីតាមរយៈណែនាំពាក្យក្រសួងកាប្រទេសលូស្រីម៉ារីយ៉ាសាកា សារការវ៉ាបានចាញ់មុខប្រមាន្វាំងឡងនឹងសុយឯតគួតកុនធិរារីកាគឺនៅក្នុងកាណាល់ទូរទស្សន៍អង់គ្លេស Sky News បានលុកស្រីទីទីទូពុរេណេបានបញ្ជាក់ពីបំណងរបស់្វាំងឡងចង់ចូលជាសមាជិករបស់អង្គការអូតង់តែរដ្ឋមន្ត្រីទទួលបន្ទប់កិច្ចការរបស់្វាំងឡងនោះនេះມັນផ្លេចបន្ថែមថា្វាំងឡងនៅមិនទាន់បានសម្រេចចិត្តនៅឡើយទេតាមលុកស្រីទីទីទូពុរេណេប្រជាជន្វាំងឡងហាក់បានសម្រេចចិត្តរួចហើយនឹងមានការចក្រានឡើងបានជ្រើសយកផ្លូវចូលអង្គការអូតង់ គូរំលឹកថានៅមុនរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនមានប្រជាជនຝាំងឡង់តែក្នុងរង្វង់ពី20%ទៅ25%ដែលបានគាំទ្រគណនីចូលអូតង់តែឥឡូវនេះចំនួនអ្នកគាំទ្របានឡើងជាង60% ចំណែកនៅផ្ទៃក្នុងសភាហ្វាងឡុងសំលេងគ្រប់គ្រងលើគណនីចូលអូតង់ក៏បានកើនឡើងគួរឲ្យកត់សម្គាល់ក្នុងចំណោមសមាជិកសភាទាំង200នាក់មានប្រមាណ100នាក់បានគ្រប់គ្រងទល់នឹងអ្នកប្រឆាំងចំនួន12នាក់នាយករដ្ឋមន្ត្រីហ្វាងឡុងលោកស្រីសានាម៉ារិនបានបញ្ជាក់នីតិរំលើទស្សនកិច្ចក្នុងប្រទេសស៊ុយអែតកាលពីថ្ងៃពុធទី13មេសាថាជំរឹះចូលអូតង់នឹងធ្វើឡើងនៅប្រមាណសប្តាហ៍ខាងមុខ បន្ទាប់ពីមានការជជែកពិភាក្សានៅក្នុងសភាគូបញ្ជាក់ថា្វាងឡុងដែលមានព្រំដែនជាប់រុស្ស៊ីប្រវែងប្រហែល1300គីឡូម៉ែត្រកំពុងបារម្ភពីការចូលឈ្លានពីរបស់រុស្ស៊ីដោយអ៊ុយក្រែនក្រៅពី្វាងឡុងស៊ុយអែតក៏មានគម្រិតចង់ចូលជាសមាជិករបស់អង្គការអូតង់ដែរតែពេលនេះស៊ុយអែតហាក់ដូចជាបានដកថយបន្តិចវិញ យ៉ាងណាក្តោយរុស្ស៊ីតាមរយៈអ្នកណោមពីក្រសួងការបរទេសលោកស្រីម៉ារីយ៉ាហ្សាការូវាបានចេញមុខប្រមៀនពិផលវិបាកលើតំណែងតំណងទ្វីបគីរុស្ស៊ី្វាំងឡងនិងរុស្ស៊ីស៊ុយអែតរួមទាំងសន្និសករបស់អឺរ៉ុបទាំងមូលការប្រមៀនស្រ្តីនាងគ្នានេះក៏មានពីលោកឌីមីត្រីមេដវេដេវអតីតប្រធានតុបតែងរុស្ស៊ីនិងជាអនុប្រធានក្រុមប្រឹក្សាសន្និសកនានាថ្ងៃប្រហ័សទី14មេសា លោកឌីមិត្រីមេដវេเดវថាបើហ្វាំងឡង់នឹងសុយអែតចូលអូតង់រុស្ស៊ីនឹងពង្រឹងមិត្តភាពយោធាពិសេសនៃក្លែនៅសមុទ្របាល់ទិកនឹងនៅក្បែររុកខាងជើង កិច្ចប្រជុំទូតរុស្ស៊ីប្រចាំនៅកម្ពុជាលោក Anatoly Boravik នៅថ្ងៃទី13ខែមេសាបានប្រាប់រដ្ឋមន្ត្រីក្រសួងព័ត៌មានលោក Khieu Kangratha ប្រទេសលោកខាងត្បូងបានផ្សព្វផ្សាយបំពេញព័ត៌មានជាច្រើនទាក់ទងនឹងបញ្ហាសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនលោកបានស្នើឲ្យភាគីកម្ពុជាជួយយល់ឲ្យបានច្បាស់អំពីព័ត៌មានទាក់ទងនឹងសង្គ្រាមមួយនេះដើម្បីបញ្ជះការយល់ច្រឡំឱស្រីពេជ្ររាយការ ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅកម្ពុជាលោក Anatoly Boravik បានប្រាប់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោក Kheouk Kanhareth ថាកម្ពុជាគួរឆ្វេងយល់អំពីព័ត៌មានរវាងរុស្ស៊ីនឹងអ៊ុយក្រែនឱ្យបានច្បាស់លាស់ដើម្បីកុំឱ្យជឿតាមការផ្សាយព័ត៌មានបំពល់របស់ប្រទេសលោកខាងលិច នៅក្នុងជំនួបមួយជាមួយរដ្ឋមន្ត្រីក្រសួងបរិស្ថានថ្ងៃទី13ខែឧសភាលោកមន្ត្រីជូតអាងថាប្រតិបត្តិការយោធារបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនកំពុងធ្វើឡើងក្នុងគោលបំណងការពីសុវត្ថិភាពរបស់ពលរដ្ឋរុស្ស៊ីដែលលោកថាអាចរងការវាយប្រហារដោយមីស៊ីលបញ្ចេញពីទឹកដីអ៊ុយក្រែន សង្រ្គាមនៅអ៊ុយក្រែនដែលក ਿਤ មកត្រឹមពេលនេះអូបានលាយពេល72ខែមកហើយមានអ្នកដឹករីការជាច្រើនបញ្បង្ហាញថារុស្ស៊ីបានប្រើអាវុធគីមីវាយប្រហារលើទីក្រុងមារីយូប៉ូលហើយយូរុប៊ីកំពុងត្រូវបានគេធ្វើការស៊ើបអង្កេតទៅលើអុក្រិតកម្មសង្រ្គាមដែលអាចកើតមាននៅក្នុងសង្រ្គាមអ៊ុយក្រែនសកស្បប្រជាជនស៊ីវិលកាន់តែច្រើនត្រូវបានគេរកឃើញនៅតាមដំបញ្ជ័យទីក្រុងគៀវដោយនៅនៅក្នុងទីក្រុងមារីយូប៉ូល នឹងចន្លោះពី22000ទៅ22000អ្នកបានស្លាប់នេះបើតាមប្រទេសអ៊ុយក្រែនសូមជម្រាបជូនថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែមិនិនាបានចេញមកស្នើសុំការអះអាងពីរុស្ស៊ីដែលកម្ពុជាបានសម្រេចចលរួមចង់ផ្ដើមគ umn ិតថ្កល់ទោះរុស្ស៊ីពាក់ព័ន្ធនឹងសង្គ្រាមនៅប្រទេសអ៊ុយក្រែនការសុំយោគយល់ពីមហាយគ្គគ umn នេះຖືឡើងបន្ទាប់ពីកម្ពុជាក្នុងនាមជារដ្ឋសមាជិកអង្គការសហប្រជាជាតិបានបោះ នៅថ្កល់ទូរស៊ីដែលបានឆ្លៀនពីអ៊ុយក្រែននិងបានចូលជាប្រទេសគាំទ្រការបដិវត្តបដិដិសមរេចរបស់អង្គការសហប្រជាជាតិកាលពីការបោះឆ្នោតពីលើកមុនរបស់អង្គការសហប្រជាជាតិនៅតាមខេមសានេះប្រទេសកម្ពុជាបានថែមទាំងប្រកាន់ជំហរអព្យាក្រឹតដោយសំឡេងអនុប្រវត្តិនៅក្នុងការបោះឆ្នោតថ្ួសសមាជិកភាពរបស់រុស្ស៊ីពីក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងដែរ said about vishu barang antra chiang chi phisa russi phisa barang nung phisa seng tiet troe ban anya thoe russi bat ktop leng ao choun meul kal pi ngay sok ka bat ktop ni troe ban thua luang no knong paribot nei songkream ukraine dae anya thoe russi kompong bongkan ka bong krap te loe neak ri kun prachang nung rotha phibal ko ruche prachang nung songkream ukraine seng dina chun porimean lomot website របស់ជូបារ៉ា on the chief RFE ត្រូវបានស្ថាប័នគ្រុបក្រុមបណ្ដាញទូរគមនាគមន៍រុស្ស៊ីឈ្មោះថា Roskomnadzor បញ្ចូលឈ្មោះមកជីខ្មៅជា website ដែលត្រូវបិទគប់ហើយនៅថ្ងៃស្អងនេះអ្នកដែលនៅក្រៅប្រទេសរុស្ស៊ីលែងអាចចូលមើល website របស់ RFE បានតទៅទៀតហើយលึกឡើងតអ្នកដែលមានប្រព័ន្ធ VPN ទើបអាចចូលទៅមើលបាន រុស្ស៊ីមក្រណាតโซបានបានបញ្ជាក់អំពីហេតុផលនៃការបិទគុកគេហទំព័រនេះដោយគ្រាន់តែបានលើកឡើងថាការបិទគុកនេះគឺធ្វើទៅតាមបົດបញ្ជារបស់អគ្គរដ្ឋអាញារុស្ស៊ីហើយក្រៅពីគេហទំព័ររបស់វិទ្យុប្រាំងអន្តរជាតិនៅថ្ងៃសប្តាហ៍នេះដែរអាញារុស្ស៊ីក៏បានបិទគុកផងដែរគេហទំព័ររបស់សារព័ត៌មានមួយទៀតគឺសារព័ត៌មានអនឡាញ The Moscow Times ផ្នែកការផ្សាយជាភាសារុស្ស៊ី គូមិនចាត់ថាចាប់តាំងពីព្រឹត្តិសង្គ្រាមអ៊ុយក្រែនមកអញ្ញាធរុស្ស៊ីបានដាក់សម្ពាធជាប់ជាប្រចាំទៅលើបណ្ដាញផ្សព្វផ្សាយព័ត៌មានដែលរីគុណរដ្ឋាភិបាលឬរីគុណសង្គ្រាមហើយសភារុស្ស៊ីតាមតាមប័ណ្ណអនុម័តฉបាក់មួយកំណត់ដាក់ទោសពន្ធនាគាររហូតដល់ទៅ15ឆ្នាំរាល់អ្នកណាដែលជប់ផ្សាយព័ត៌មានដែលអញ្ញាធរុស្ស៊ីកំណត់ថាជាព័ត៌មានមិនពិតតកតងទៅក្នុងកងទ័ព នឹងសង្គ្រាមអ៊ុយក្រែនហើយដែលរុស្ស៊ីហើយថាជាប្រតិបត្តិការយោធាពិសេសគិតមកទុននេះមានគេបផ្សាយព័ត៌មានជាច្រើនឬមហៅដែលត្រូវបានអាញាធររុស្ស៊ីបិទគប់ដោយមានទាំងគេហទំព័ររបស់បណ្ដាញព័ត៌មានក្នុងស្រុកនិងបណ្ដាញព័ត៌មានបរទេសរួមមានជាអត BBC និងដុតជវេលលជាដើមចំណែកបណ្ដាញសង្គមរួមមាន Facebook Twitter និង Instagram ជាដើមក៏សុទ្ធតែត្រូវបានអាញាធរបិទគប់ផងដែរ